កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលឈឺចុកចាប់និងហើមខ្លាំងដូចជាហើមធ្មេញក្រិចចង្កេះនិងក្រិចកជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកាតុលាការសូមឲ្យយុវជនដែលប្តឹងលោកនាយរដ្ឋមន្ត្រីបន្ថែមភស្តុតាងសាកសពកម្មករខ្មែរ7នាក់ត្រូវបានបញ្ជូនពីថៃជាមួយសំណងបឋម 20,000 បាតឬស្មើនឹងជាង$600សហជីពអះអាងថាត្រៀមតទល់បណ្ដឹងរបស់សមាគមរោងចក្រកាត់ដេរកម្ពុជាបញ្ជូនកងទ័ពជាង300នាក់ទៅបំពេញបេសកកម្មមនុស្សធម៌និងរក្សាសន្តិភាពនៅប្រទេសម៉ាលីនាយករដ្ឋមន្ត្រីយីងឡាក់កិច្ចពីការកោះហៅរបស់គណៈកម្មការប្រយុទ្ធអំពើពុករលួយប្រមុខការទូតអាមេរិក John Kerry បរិហារុស្ស៊ីថាបង្កើនជំនួយដល់រដ្ឋាភិបាលស៊ីរី RFI យុវជនម្នាក់ដែលបានដាក់ពាក្យប្តឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនទៅតុលាការតាក់ទងទៅនឹងការបាត់បង់កោះត្រល់និងកោះក្រចកសេះទៅឲ្យប្រទេសវៀតណាមនោះត្រូវបានតុលាការទាមទារឲ្យបង្ហាញភស្តុតាងបន្ថែមទៀតយុវជននាងសុខុនត្រូវបានតុលាការសាលាដំបងរាជធានីភ្នំពេញកោះហៅឲ្យទៅបំភ្លឺពាក្យបណ្ដឹងរបស់ខ្លួននៅព្រឹកថ្ងៃប្រហ័សទី 27 កុម្ភៈនេះក្រោយចេញពីតុលាការយុវជនរូបនោះអះអាងថានឹងដាក់ភស្តុតាងបន្ថែមជូនទៅតុលាការនៅដើមខែមីនាខាងមុខប៉ែនបូណារីកាពិស្ដាបន្ទាប់ពីបានទទួលពាក្យបណ្ដឹងនិងក្រោយពីបានសាកសួរដើមបណ្ដឹងរួចមកតុលាការសាលាដំបងរាជធានីភ្នំពេញបានទាមទារឲ្យយុវជនឈ្មោះនាងសុខុនបង្ហាញភស្តុតាងបន្ថែមទៀតដើម្បីការពារពាក្យបណ្ដឹងរបស់ខ្លួនយុវជនរូបនេះបានដាក់ពាក្យប្តឹងប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅតុលាការសាលាដំបងរាជធានីភ្នំពេញពីបទធ្វើឲ្យបាត់កោះត្រល់និងកោះក្រចកសេះទៅឲ្យប្រទេសវៀតណាមក្រោយពីចេញពីតុលាការនៅព្រឹកថ្ងៃប្រហ័សនេះយុវជននាងសុខុនបានប្រាប់វិទ្យុបារាំងអន្តរជាតិថាលោកនឹងបន្ថែមភស្តុតាងតាមការទាមទាររបស់តុលាការនៅថ្ងៃទី 7 មិនិនាខាងមុខនេះយុវជនដែលហ៊ានប្តឹងមេដឹកនាំកម្ពុជារូបនេះបានបញ្ជាក់ថាខ្លួនបានដាក់ភស្តុតាងមួយចំនួនរួចហើយដូចជាកិច្ចព្រមព្រៀងសន្ធិសញ្ញាឆ្នាំ 1982 រវាងកម្ពុជានិងវៀតណាមនិងឯកសារទាក់ទងនឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ 1991 ជាដើមប៉ុន្តែភស្តុតាងទាំងនោះត្រូវបានតុលាការអះអាងថានៅមិនទាន់គ្រប់គ្រាន់ទេជាកូនកសិករអាយុ 25 ឆ្នាំមកពីខេត្តកំពង់ធំយុវជននាងសុខុនបញ្ជាក់ថាពាក្យបណ្ដឹងនេះធ្វើឡើងក្នុងនាមជាកូនខ្មែរនិងមិនជាប់ទាក់ទងនឹងនយោបាយទេយ៉ាងណាក៏ដោយយុវជនរូបនេះអះអាងថាខ្លួនគឺជាអ្នកគាំទ្រគោលនយោបាយគណៈបក្សសង្គ្រោះជាតិទំនងជាឆ្លើយតបដោយប្រយោលចំពោះបញ្ហានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរិះគន់ចំពោះការប្រើប្រាស់យុវជនដើម្បីសម្រេចគោលដៅនយោបាយថ្លែងនៅក្នុងសន្និសីទស្ដីពីចក្ខុវិស័យកម្ពុជាឆ្នាំ 2014 នៅឯសណ្ឋាគារអង្គរកុងទីណង់តាល់ទីក្រុងភ្នំពេញនៅព្រឹកថ្ងៃប្រហ័សនេះលោកនាយករដ្ឋមន្ត្រីបានអះអាងថាលោកការពារដាច់ខាតចំពោះផលប្រយោជន៍យុវជនប៉ុន្តែមិនគាំទ្រសកម្មភាពដែលយកអនាគតរបស់យុវជនកម្ពុជាដើម្បីជាការសាកល្បងនិងធ្វើជាដើមទុនក្នុងការសម្រេចមហិច្ឆតានយោបាយរបស់មនុស្សមួយក្រុមតូចនោះទេកាលពីឆ្នាំ 2012 កន្លងទៅលោកនាយករដ្ឋមន្ត្រីក៏ធ្លាប់បានពន្យល់ចំពោះមុខអង្គសភាអំពីមូលហេតុនៃការបាត់បង់កោះត្រល់នេះរួចហើយដែរយ៉ាងណាក៏ដោយជានៅរងចាំមើលថាតើតុលាការនឹងចាត់ការពាក្យបណ្ដឹងនេះបន្តទៀតដោយរបៀបណាសាកសពកម្មករសំណង់កម្ពុជា7នាក់ដែលបានស្លាប់នៅក្នុងហេតុការណ៍បាក់រលំប្លង់សេអាគារមន្ទីរពេទ្យនៅប្រទេសថៃកាលពីថ្ងៃទី 25 កុម្ភៈត្រូវបានបញ្ជូនមកកាន់ប្រទេសកម្ពុជាវិញនៅថ្ងៃទី 27 កុម្ភៈនេះក្នុងនោះក្រុមហ៊ុនថៃក៏បានផ្ដល់សំណងបឋមដល់គ្រួសារសពនីមួយៗចំនួន 20,000 បាតដែលស្មើនឹងជាង$600អាមេរិកនេះបើតាមលោកកុយគួងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងបានអំពាវនាវថាបើសិនជាពលរដ្ឋកម្ពុជាចេញទៅធ្វើការនៅក្រៅប្រទេសគួរតែទៅដោយស្របច្បាប់ត្រឹមត្រូវព្រោះថាបើសិនជាកើតហេតុការណ៍អ្វីនឹងងាយស្រួលដោះស្រាយពិសេសលើបញ្ហាសំណងនៅពេលកើតមានហានិភ័យឬក៏ហេតុការណ៍អ្វីនោះលោកកុយគួងបន្តថាក្នុងចំណោមពលរដ្ឋខ្មែរស្លាប់និងរបួសទាំងនោះមានមួយចំនួនជាពលករទៅធ្វើការនៅប្រទេសថៃដោយមិនស្របច្បាប់ដែលលំបាកក្នុងការស្វែងរកអត្តសញ្ញាណនិងទាមទារសំណងពីក្រុមហ៊ុនថៃកាសែតថៃបានរាយការណ៍ថាចំនួនមនុស្សស្លាប់ពីការបាក់អគារកំពុងសាងសង់នៅស្រុកបាងភីនៃខេត្តសមុទ្រប្រការជិតទីក្រុងបាងកកកាលពីថ្ងៃអង្គារបានកើនឡើងដល់10នាក់និង16នាក់រងរបួស
ចំណែកនៅខេត្តកំពង់ស្ពឺនាថ្ងៃទី27 កុម្ភៈនេះនៅឯរោងចក្រផលិតស្បែកជើងសេម៉ាណូមានកម្មករកម្មការិនីចំនួន26នាក់បានដួលសន្លប់មូលហេតុនៃការដួលសន្លប់នេះត្រូវបានលោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបញ្ជាក់ថាគឺបណ្ដាលមកពីចំហាយជាតិគីមីចេញពីកែវស្បែកជើងនៅខេត្តកណ្ដាលវិញក្នុងរោងចក្រ Crystal Martin ដែលមានទីតាំងស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ច 7MG មានកម្មករកម្មការិនីចំនួនជាង70នាក់បានដួលសន្លប់មូលហេតុគឺបណ្ដាលមកពីផ្ទុះអាគុយនៅក្នុងរោងចក្រហើយធ្លាក់ឧស្ម័នមកលើកម្មករនិយាយពីរឿងក្រុមសហជីពតំណាងសហព័ន្ធសហជីពសមាគមនិងកម្មករនយោជិតវិស័យកាដេនិងដេស្បែកជើងទូទាំងប្រទេសកម្ពុជាបានដាក់លិខិតជូនដំណឹងដល់លោកវ៉ាន់ស៊ូអៀងប្រធានសមាគមរោងចក្រកាដេកម្ពុជាជីម៉ាក់ស្ដីពីការធ្វើកោតកម្មនៅតាមក្រុមហ៊ុនសហគ្រាសនិងគ្រឹះស្ថានដោយអត់ចូលធ្វើការចាប់ពីថ្ងៃទី12ខែមីនាឆ្នាំ2014តទៅរហូតដល់មានដំណោះស្រាយកោតកម្មនេះត្រូវបានធ្វើឡើងដើម្បីឲ្យរដ្ឋាភិបាលនិងនយោជកដោះស្រាយនៅបញ្ហាទាំង7ចំណុចដែលសហជីពបានទាមទារកន្លងមកលិខិតជូនដំណឹងនេះត្រូវបានធ្វើឡើងនៅថ្ងៃពុធទី26កុម្ភៈម្សិលមិញដែលមានការបោះត្រាយល់ព្រមពីតំណាងសហព័ន្ធនិងសហជីពចំនួន17ចំណែកនៅថ្ងៃនេះសហជីពទាំង6ដែលត្រូវសមាគមរោងចក្រកាដេកម្ពុជាក្រុងនឹងដាក់ពាក្យប្តឹងនោះបានប្រាប់វិទ្យុបារាំងអន្តរជាតិថាខ្លួនបានត្រៀមខ្លួនរួចជាស្រេចនិងបានស្វាគមន៍ចំពោះពាក្យបណ្ដឹងការអះអាងបែបនេះគឺបានធ្វើឡើងបន្ទាប់ពីសមាគមរោងចក្រកាដេកម្ពុជាទទួលបានសិទ្ធិពីរោងចក្រចំនួន170ដែលមានបំណងប្តឹងសហជីពទាំងនោះដើម្បីឲ្យសងថ្លៃខូចខាតក្នុងពេលដែលមានបាតុកម្មកន្លងមកប្រតិដារីកាពិស្ដាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោករងឈុនបានអះអាងថាសហជីពរបស់លោកក៏ដូចជាសហជីពផ្សេងទៀតដែរនឹងតតាំងពាក្យបណ្ដឹងនោះប្រសិនបើនយោជករោងចក្រដាក់ពាក្យបណ្ដឹងសហជីពមែននោះលោកអះអាងថានេះជាសិទ្ធិរបស់នយោជកប៉ុន្តែលោកបានបញ្ជាក់ថាសហជីពមិនបានញុះញង់កម្មករឬក៏មានចេតនាបង្កការខូចខាតដល់រោងចក្រណាមួយនោះទេសកម្មជនសហជីពរូបនេះបានចាត់ទុកការប្តឹងរបស់សមាគមរោងចក្រកាដេកម្ពុជាថាជាវិធីហួសសម័យដែលប្រើប្រព័ន្ធតុលាការដើម្បីដាក់សម្ពាធលើសហជីពយ៉ាងណាក៏ដោយលោកក៏បានស្វាគមន៍ហើយក៏មិនរុញរាក្នុងការចូលខ្លួនទៅបំភ្លឺដែរលោករងឈុនបានបន្ថែមថាសហជីពគ្មានប្រាក់ឯណាទៅសងនោះទេព្រោះកន្លងមកសហជីពធ្វើការគ្មានប្រាក់កម្រៃហើយធ្វើការបម្រើផលប្រយោជន៍ឲ្យតែកម្មករតែប៉ុណ្ណោះសមាគមនយោជករោងចក្រកាដេមិនអាចតាក់ទងបានទេនៅថ្ងៃនេះប៉ុន្តែកាសែតក្នុងស្រុកបានស្រង់សម្ដីលោកខេនលូអគ្គលេខាធិការសមាគមរោងចក្រកាដេនៅកម្ពុជាថាសមាគមបានទទួលសិទ្ធិពីរោងចក្រចំនួន170ឲ្យប្តឹងសហជីពទាំងនោះដើម្បីទាមទារសំណងការខូចខាតដែលបង្កឡើងដោយក្រុមអ្នកធ្វើបាតកម្មហិង្សាលោកខេនលូក៏បានបញ្ជាក់ពីឈ្មោះរបស់សហជីពទាំង6ក្នុងនោះរួមមានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាដេកម្ពុជា CKDU សហព័ន្ធសហជីពជាតិនៃឧស្សាហកម្មកាដេកម្ពុជាសហព័ន្ធសហជីពសេរីកម្មករកម្ពុជាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងសម្ព័ន្ធសហជីពកម្ពុជាគូបញ្ជាក់ថាកន្លងមកសហជីពកម្មករទាំង6បានដឹកនាំកម្មករធ្វើបាតកម្មទាមទារឲ្យរដ្ឋាភិបាលនិងសមាគមថៅកែរោងចក្រកាដេនៅកម្ពុជាដំឡើងប្រាក់ឈ្នួលអបបរមាដល់កម្មករឲ្យបាន$160កាលពីដើមខែមករាឆ្នាំ2014កន្លងមកថ្មីៗនេះក្នុងពេលបាតកម្មនោះក៏មានរោងចក្រជាច្រើនបានរងការវាយកំទេចនិងបំផ្លាញផងដែរទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការព្រំដែននិងជាប្រធានគណៈកម្មការចម្រុះព្រំដែនកម្ពុជាឡាវបានថ្លែងថារហូតមកដល់ពេលនេះការបោះបង្គោលព្រំដែនរវាងកម្ពុជានិងឡាវសម្រេចបានចំនួន121បង្គោលហើយលើចំនួនសរុប145បង្គោលហើយបង្គោលមួយចំនួនដែលនៅសល់គឺនៅមានបញ្ហារាំងស្ទះដែលនឹងត្រូវធ្វើការដោះស្រាយនាពេលខាងមុខនេះបើតាមទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការព្រំដែនកម្ពុជាបានឲ្យដឹងនៅក្នុងកិច្ចប្រជុំពេញអង្គលើកទី6នៃគណៈកម្មការចម្រុះកម្ពុជាឡាវដែលធ្វើឡើងនៅទីស្តីការគណៈរដ្ឋមន្ត្រីពីថ្ងៃទី26ដល់ថ្ងៃទី27កុម្ភៈនេះហើយដែលទីភ្នាក់ងារព័ត៌មានកម្ពុជា AKP បានចេញផ្សាយនៅថ្ងៃទី27កុម្ភៈនេះដែលឡែកកងទ័ពផ្នែកវិស្វកម្មនិងកងកម្លាំងដោះមីនកំទេចគ្រឿងផ្ទុះសរុប309នាក់ត្រូវបានរដ្ឋាភិបាលកម្ពុជាបញ្ជូនទៅបំពេញបេសកកម្មមនុស្សធម៌និងរក្សាសន្តិភាពនៅក្នុងប្រទេសម៉ាលីកងទ័ពកម្ពុជាដែលស្ថិតក្រោមឆ័ត្រអង្គការសហប្រជាជាតិទាំង309នាក់បានចេញដំណើរជាបន្តបន្ទាប់ទៅកាន់ប្រទេសម៉ាលីចាប់តាំងពីថ្ងៃទី13កុម្ភៈហើយក្រុមចុងក្រោយនឹងចេញទៅនៅថ្ងៃទី11មិនិនាខាងមុខនេះលីមេងហួរជួនព័ត៌មានពិស្ដាពិធីបញ្ជូនកងកម្លាំងវិស្វកម្មនិងដោះមីនកំទេចគ្រឿងផ្ទុះរបស់កងទ័ពកម្ពុជាទៅកាន់ប្រទេសម៉ាលីបានធ្វើឡើងកាលពីព្រឹកថ្ងៃ27កុម្ភៈជាក្រុមទី2ដែលមានចំនួន74នាក់ក្នុងចំណោមកងទ័ពមុខឃីវកម្ពុជាសរុប309នាក់
ដែលត្រូវបញ្ជូនទៅបំពេញបេសកកម្មមនុស្សធម៌ក្រោមស្លាកអង្គការសហប្រជាជាតិ UN នៅក្នុងប្រទេសម៉ាលីជាលើកទី1ហើយដែលកម្ពុជាបានបញ្ជូនកងទ័ពទ្រង់ទ្រាយធំរហូតដល់ទៅ309នាក់ដើម្បីចូលរួមក្នុងបេសកកម្មរួមគ្នាជាមួយអង្គការសហប្រជាជាតិក្នុងបំណងថែរក្សាស្ថិរភាពសន្តិភាពនៅក្នុងប្រទេសម៉ាលីនេះបើតាមលោកសែមសវណ្ណីអគ្គនាយកមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរក្សាសន្តិភាពបោះសម្អាតមីននិងកាកសំណល់សង្គ្រាមតាមលោកនាយឧត្តមសេនីយ៍សែមសវណ្ណីកងកម្លាំងមុខឃីវកម្ពុជាទៅកាន់ប្រទេសម៉ាលីលើកនេះត្រូវបានបញ្ជូនទៅបំពេញបេសកកម្មជាមួយនឹងការបំពាក់ដោយឧបករណ៍មធ្យោបាយនិងសម្ភារៈជាច្រើនស្របទៅតាមនិយមការរបស់អង្គការសហប្រជាជាតិតាមកម្មវិធីកងទ័ពកម្ពុជាទាំង309នាក់ត្រូវបញ្ជូនចេញទៅកាន់ប្រទេសម៉ាលីជា4ដំណាក់កាលលើកទី1បានធ្វើឡើងកាលពីថ្ងៃទី13កុម្ភៈមានចំនួន3នាក់លើកទី2នៅថ្ងៃទី27កុម្ភៈចំនួន74នាក់លើកទី3នឹងធ្វើឡើងនៅថ្ងៃទី1មីនាចំនួន30នាក់និងលើកទី4នឹងធ្វើឡើងនៅថ្ងៃទី11ខែមីនាចំនួន202នាក់ចាប់តាំងពីឆ្នាំ2006កងកម្លាំងកម្ពុជារាប់ពាន់នាក់ត្រូវបានបញ្ជូនទៅបំពេញបេសកកម្មមនុស្សធម៌ដើម្បីថែរក្សាសន្តិភាពស្ថិរភាពក្រោមស្លាកអង្គការសហប្រជាជាតិលើផ្នែកបោសសម្អាតមីនផ្នែកសង្កេតការយោធាផ្នែកវិស្វកម្មធ្វើផ្លូវស្ពាននិងផ្នែកថែរក្សាសណ្ដាប់ធ្នាប់នៅក្នុងប្រទេសស៊ូដង់ខាងត្បូងប្រទេសឆាតប្រទេសអាហ្វ្រិកកណ្ដាលប្រទេសលីបង់និងចុងក្រោយនៅប្រទេសម៉ាលីបេសកកម្មទាំងនោះក្នុងមួយក្រុមមានអាណត្តិរយៈពេល1ឆ្នាំហើយត្រូវផ្លាស់ប្ដូរក្រុមថ្មីទៅជំនួសជាបន្តបន្ទាប់តំណាងអង្គការសហប្រជាជាតិប្រចាំកម្ពុជាបានសរសើរជាបន្តបន្ទាប់ទៅដល់កងកម្លាំងកម្ពុជានៅក្នុងសកម្មភាពថែរក្សាស្ថិរភាពសន្តិភាពដែលបាននាំមកនូវកិត្តិយសដ៏ធំធេងជូនដល់ប្រទេសកម្ពុជាគឺជាប្រទេសមួយមានការយល់ច្បាស់និងស្រឡាញ់សន្តិភាពសន្តិសុខនិងសាមគ្គីភាពសម្រាប់ប្រជាជននៅលើពិភពលោកលោកខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានចុះអនុសារណៈជាមួយក្រុមហ៊ុនសាបាយនាព្រឹកថ្ងៃប្រហ័សទី27កុម្ភៈនេះដើម្បីសហការគ្នាបំផុសបំផុលនិងលើកទឹកចិត្តដល់យុវអ្នកនិពន្ធចំនួនថ្មីពិធីចុះអនុសារណៈនេះត្រូវបានធ្វើឡើងក្នុងឱកាសបើកការប្រឡងប្រជែងនិពន្ធទំនុកច្រៀងនិងបទភ្លេងថ្មីក្នុងកម្មវិធីស្ដាប់ចម្រៀងរបស់ខ្ញុំដែលរៀបចំដោយក្រសួងព័ត៌មានក្រសួងវប្បធម៌និងក្រុមហ៊ុនសាបាយព្រមទាំងក្រុមហ៊ុនដទៃទៀតមួយចំនួនលោកខៀវកញ្ញារិទ្ធក៏បានមានប្រសាសន៍ផងដែរថាកន្លងមកមហោស្រពចម្រៀងថ្នាក់ជាតិត្រូវបានរៀបចំឡើងចំនួន2ដងប៉ុន្តែគេមិនទាន់រកឃើញអ្នកនិពន្ធបទភ្លេងនិងទំនុកច្រៀងសម័យសម្រាប់យុវវ័យនោះទេដូច្នេះលោកសង្ឃឹមថាកម្មវិធីប្រឡងប្រជែងលើកនេះនឹងអាចជំរុញឲ្យមានការតាក់តែងទំនុកច្រៀងនិងបទភ្លេងថ្មីពីសំណាក់យុវអ្នកនិពន្ធចំនួនថ្មីសម្រាប់ក្រុមយុវវ័យចំនួននេះយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសថៃនៅថៃនាថ្ងៃពុធនាយរដ្ឋមន្ត្រីយៀងឡាក់បានកិច្ចខ្លួនពីការកោះហៅរបស់គណៈកម្មការប្រយុទ្ធអំពើពុករលួយដោយលោកស្រីបានទៅចុះបំពេញបេសកកម្មនៅភាគខាងជើងប្រទេសលោកស្រីយៀងឡាក់បានឲ្យមេធាវីខ្លួនឡើងបង្ហាញមុខតំណាងឲ្យលោកស្រីនៅគណៈកម្មការប្រយុទ្ធអំពើពុករលួយវិញគណៈកម្មការបានចោទលោកស្រីយៀងឡាក់ពីបទធ្វេសប្រហែសក្នុងកម្មវិធីទិញផលស្រូវឧបត្ថម្ភកសិកររឿងនេះអាចឲ្យនាយរដ្ឋមន្ត្រីថៃធ្លាក់ពីតំណែងបានព្រមសឿនសូលីណាជួនព័ត៌មានពិស្ដានៅប្រទេសថៃថ្ងៃពុធនេះនាយករដ្ឋមន្ត្រីយីងឡាក់បានចុះទៅបំពេញបេសកកម្មការងារនៅភាគខាងជើងប្រទេសកិច្ចផុតពីការបង្ហាញខ្លួនតាមការកោះហៅរបស់គណៈកម្មការប្រយុទ្ធអំពើពុករលួយថៃលោកស្រីយីងឡាក់នឹងស្ថិតនៅច្រើនថ្ងៃបំពេញការងាររដ្ឋនៅទីនោះគណៈកម្មការប្រយុទ្ធអំពើពុករលួយបានចោទលោកស្រីយីងឡាក់ពីបទធ្វេសប្រហែសមិនអើពើក្នុងកិច្ចការទិញផលស្រូវជួយកសិករគួររំលឹកថាការទិញផលស្រូវជួយកសិករឲ្យថ្លៃ 50% លើសថ្លៃលក់ក្នុងទីផ្សារបានជួយឲ្យនាយករដ្ឋមន្ត្រីថៃឈ្នះឆ្នោតកាលពីឆ្នាំ2011ប៉ុន្តែចាប់ពីចុងឆ្នាំ2013មករដ្ឋាភិបាលមិនទាន់បានបង់ប្រាក់ឲ្យកសិករនៅឡើយទេធ្វើឲ្យពួកគេឡើងមកតវ៉ានៅក្រុងបាងកកជាមួយក្រុមបាតកោប្រឆាំងលោកស្រីយីងឡាក់ផ្សេងទៀតដែរក្រុមប្រឆាំងថៃចោទនាយករដ្ឋមន្ត្រីថារឿងទិញផលស្រូវកសិករនេះបានជំរុញឲ្យអំពើពុករលួយកើនឡើងបំផ្លាញថវិការដ្ឋរាប់ពាន់លានដុល្លារហើយថៃបានបាត់ឈ្មោះជាប្រទេសនាំអង្ករចេញទី1ក្នុងពិភពលោកទៀតផងប្រសិនបើលោកស្រីយីងឡាក់ជាប់ពិរុទ្ធក្នុងរឿងនេះព្រឹទ្ធសភាថៃអាចនឹងហាមឃាត់លោកស្រីមិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំនៅថ្ងៃពុធនេះនាយករដ្ឋមន្ត្រីថៃដែលធ្លាប់បានប្រាប់ថាចូលរួមសហការរឿងនេះបានឲ្យមេធាវីច្រើនរូបតំណាងរូបលោកស្រីឡើងទៅតាមកោះហៅរបស់គណៈកម្មការប្រយុទ្ធអំពើពុករលួយនៅពេលនេះគេមិនដឹងថាតើគណៈកម្មការត្រូវចំណាយពេលប្រមាណទៀតដើម្បីចេញសេចក្តីវិនិច្ឆ័យលើសំណុំរឿងនេះ
នៅក្នុងប្រទេសវេណេស៊ុយអេឡាអតីតអ្នកប្រដាល់ជើងឯកវេណេស៊ុយអេឡាម្នាក់ឈ្មោះអាន់តូនីញ៉ូខាមេណូត្រូវបានគេចាប់ចម្រិតនិងសម្លាប់ចោលនៅក្នុងទីក្រុងការ៉ាកាសនេះបើតាមអាជ្ញាធរដែលបានឲ្យដឹងកាលពីថ្ងៃពុធសូមបញ្ជាក់ថាលោកខាមេណូគឺជាអ្នកប្រដាល់នៅក្នុងសមាគមប្រដាល់ពិភពលោកហើយលោកគឺជាជើងឯកប្រដាល់ដ៏ល្បីទាំងក្នុងប្រភេទទម្ងន់ធ្ងន់និងស្រាលក្នុងអំឡុងទសវត្សរ៍1980និង90ការស្លាប់របស់អតីតអ្នកប្រដាល់ជើងឯករូបនេះក៏ត្រូវបានលោកប្រធានាធិបតីវេណេស៊ុយអេឡានីកូឡាម៉ាឌូរ៉ូបានសម្ដែងទុកសោកសៅយ៉ាងខ្លាំងនៅថ្ងៃពុធប្រមុខការទូតអាមេរិក John Kerry បានចោទប្រកាន់ប្រទេសរុស្ស៊ីថាបានបង្កើនជំនួយខ្លួនជួយដល់រដ្ឋាភិបាលស៊ីរីដឹកនាំដោយលោក Bashar al-Assad ទន្ទឹមនេះដែរលោក Kerry បានគូបញ្ជាក់ឡើងវិញដែរថារដ្ឋាភិបាលអាមេរិកញញើតរួញរាក្នុងការចូលរួមចំនួនយោធាដើម្បីជួយជ្រោមជ្រែងក្រុមឧទាមដែលប្រយុទ្ធជាមួយកងទ័ពលោក Assad នៅស៊ីរីនោះព្រមសួនសូលេណាជួនព័ត៌មានពិស្ដានៅថ្ងៃពុធនេះក្នុងកិច្ចសម្ភាសន៍ជាមួយទូរទស្សន៍អាមេរិក MSNBC លោក John Kerry ប្រមុខការទូតអាមេរិកបានចោទរដ្ឋាភិបាលរុស្ស៊ីថាបានបង្កើនជំនួយជួយរដ្ឋាភិបាលស៊ីរីប្រមុខការទូតអាមេរិកបានលើកឡើងថាលោកគិតថាការដែលរុស្ស៊ីបង្កើនជំនួយជួយប្រធានាធិបតីអាសាដនោះគ្មានលក្ខណៈអ្វីស្ថាបនាទេចំពោះការខំប្រឹងប្រែងដែលធ្វើកន្លងមកដើម្បីឲ្យលោកអាសាដបដូរគំនិតនិងសម្រេចចិត្តចូលរួមការចរចាស្តីពីវិបត្តិស៊ីរីដោយសុទ្ធចិត្តនោះលោក Kerry ប្រហែលជានឹងជួបប្រមុខការទូតរុស្ស៊ី Sergei Lavrov នៅក្រុងរ៉ូមថ្ងៃ6មីនាខាងមុខក្នុងកិច្ចសម្ភាសន៍ជាមួយទូរទស្សន៍អាមេរិកថ្ងៃពុធនេះលោក Kerry បានជ្រាបសំពងរដ្ឋាភិបាលស៊ីរីជាថ្មីផងដែរដោយចោទថាអ្វីដែលរដ្ឋអំណាចស៊ីរីធ្វើនោះគឺជាភាពអាម៉ាស់មិនអាចទទួលយកបានគឺជាអ្វីដែលគេមិនបានគិតដល់ហើយអ្នកណាក៏បានដឹងរឿងនេះដែររដ្ឋាភិបាលស៊ីរីក៏ត្រូវបានអាមេរិកចោទប្រកាន់ដែរថាបានចាប់ខ្លួនសមាជិកគ្រួសាររបស់ក្រុមប្រឆាំងជាច្រើនរូបដែលបានចូលរួមចរចាពីវិបត្តិស៊ីរីនៅក្រុងហ្សឺណែវហើយអាមេរិកបានទាមទារឲ្យក្រុងដាម៉ាស់ដោះលែងពួកគេជាបន្ទាន់ដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់ដោយឡែកថ្មីបើក្រុង Washington បានគាំទ្រក្រុមឧទាមស៊ីរីដែលកំពុងប្រយុទ្ធជាមួយកងទ័ពស៊ីរីក្តីប្រមុខការទូតអាមេរិកបានបញ្ជាក់ឡើងវិញថារដ្ឋាភិបាលអាមេរិកញញើតក្នុងការចូលរួមចំនួនយោធាដើម្បីជ្រោមជ្រែងក្រុមឧទាមស៊ីរីអាមេរិកផ្ដល់អាទិភាពផ្នែកការទូតដើម្បីចូលរួមដោះស្រាយវិបត្តិស៊ីរីប៉ុន្តែកាលពីថ្ងៃ15កុម្ភៈកិច្ចចរចារវាងរដ្ឋាភិបាលលោកអាសាដនិងក្រុមប្រឆាំងនៅក្រុងហ្សឺណែវបានជួបបរាជ័យគេនៅមិនទាន់ដឹងពីពេលវេលាថ្មីនៃការចរចានេះនៅឡើយទេដែលឡែកលោក Kerry ប្រាប់ថាប្រធានាធិបតីអូបាម៉ាតែងពិនិត្យជាប្រចាំនៅជំរឿននានាដែលអាមេរិកមានក្នុងដៃតើតើនឹងការដែលសភាអាមេរិកដាក់សម្ពាធឲ្យរដ្ឋាភិបាលធ្វើអន្តរាគមន៍យោធានៅស៊ីរីនោះលោក Kerry បញ្ជាក់ឡើងវិញថារឿងនេះមានព្រំដែនកំណត់គេអាចធ្វើអន្តរាគមន៍យោធាបានលុះត្រាតែគេត្រូវការពីខ្លួនឬក៏មានសេចក្តីសម្រេចពីអង្គការសហប្រជាជាតិលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFEវិទ្យុបារាំង AIE ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិប្រចាំថ្ងៃដែលរៀបចំដោយស្រីសុភ័ក្រនៅថ្ងៃនេះសុភ័ក្របានជួបសម្ភាសន៍ជាមួយលោកម៉ាន់ណូភាមន្ត្រីផ្នែកផ្សព្វផ្សាយនិងទីផ្សារនៃកម្មវិធីឡជីវឧស្ម័នជាតិរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងលោកសំប្រសាអ្នកបច្ចេកទេសផ្នែកឡជីវឧស្ម័នក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំដោយសេនីណាដែលនឹងអធិប្បាយអំពីស្ដីព្រួយបារម្ភអំពីការពុះចែកអ៊ុយក្រែនជាពីររវាងខាងកើតស្និទ្ធនឹងរុស្ស៊ីនិងខាងលិចស្និទ្ធនឹងអឺរ៉ុបបន្ទាប់មកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយការបស់សុនមេសាដែលនិយាយអំពីរបររកស៊ីនៅចិញ្ចើមផ្លូវប៉ុន្តែកាក់កបនិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារៀបចំជូនដោយឆាយហុកផេងភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃនេះគឺលោកម៉ាន់ណូភាមន្ត្រីផ្នែកផ្សព្វផ្សាយនិងទីផ្សារនៃកម្មវិធីឡជីវឧស្ម័នជាតិរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងលោកសំប្រសាអ្នកបច្ចេកទេសផ្នែកឡជីវឧស្ម័នបើតាមភ្ញៀវទាំងពីរមានឡជីវឧស្ម័នដែលប្រើប្រាស់លាមកជាវត្ថុចាក់បញ្ចូលដើម្បីបំលែងជាជីវឧស្ម័នហើយអាចប្រើប្រាស់សម្រាប់ចម្អិនអាហារនិងបំភ្លឺដែលម្ចាស់ឡអាចសន្សំថវិកាបាន1លានរៀលក្នុងមួយឆ្នាំនិងមានជីធម្មជាតិសម្រាប់ដាំដំណាំកសិកម្មផងដែរឡជីវឧស្ម័នមួយមានតម្លៃសរុបចាប់ពី$550ដល់$110តែកម្មវិធីឡជីវឧស្ម័នជាតិនឹងឧប
ត្ថម្ភ$150ក្នុងឡមួយរួមទាំងសម្របសម្រួលដៃគូកម្ចីហិរញ្ញវត្ថុពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រាសាអមរិតនិងហត្ថកសិករក្នុងអត្រាការប្រាក់1កន្លះសញ្ញា 2% ក្នុងមួយខែត្រឹមរយៈពេល24ខែដើម្បីអាចសាងសង់ឡជីវៈអូស្មန်មួយម្ចាស់ឡត្រូវមានផ្ទៃដីទំនេរទំហំ2ម៉ែត្រគុណនឹង7ម៉ែត្រដើម្បីអាចសាងសង់ឡជីវៈអូស្មန်ទំហំ4ម៉ែត្រគីបនិងមានលាមកយ៉ាងតិចបរិមាណ20គីឡូក្រាមក្នុងមួយថ្ងៃដែលបានមកពីគោ2ក្បាលនិងជ្រូក8ក្បាលខាងក្រោមនេះជាបទសម្ភាសន៍រវាងស្រីសុភ័ក្រនិងលោកម៉ាន់ណូភារួមទាំងលោកសំប្រសើរសូមអញ្ជើញស្ដាប់ដូចតទៅជំរាបសួរលោកសំប្រសើរនិងលោកម៉ាន់ណូភាបាទជំរាបសួរបាទអរគុណដែលលោកបានអញ្ជើញមកដល់បន្ទប់ផ្សាយនិងផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិ AFE កាលពីថ្ងៃទី24កុម្ភៈកម្មវិធីឡជីវៈអូស្មန်ជាតិសហការជាមួយនឹងមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តស្វាយរៀងបានរៀបចំអបអរឡជីវៈអូស្មန်ទី 20000 លោកសំប្រសើរក្នុងនាមលោកជាអ្នកបច្ចេកទេសផ្នែកឡជីវៈអូស្មန်ជាតិហេតុអ្វីបានជាកម្មវិធីឡជីវៈអូស្មန်ជាតិចាត់ទុកថានេះគឺជាជោគជ័យមួយបាទដោយសារទី1ចំនួនឡដែលយើងសាងសង់គឺបានរហូតដល់ទៅជាង 20000 ឡហើយដែលយើងប្រពកម្មវិធីឡទី 20000 នេះគឺដើម្បីមានគោលបំណងចង់បង្ហាញឲ្យមានភាពជោគជ័យថាបង្ហាញថាកម្មវិធីយើងបានទទួលភាពជោគជ័យហើយទី2យើងចង់ឲ្យមានការទទួលស្គាល់ពីបច្ចេកវិទ្យាថ្មីគឺបច្ចេកវិទ្យាជីវៈអូស្មန်នេះហើយដើម្បីឲ្យមានការតាក់ទាញនិងគ្រប់គ្រងពីស្ថាប័នម្ចាស់ជំនួយដើម្បីឲ្យបន្តការគ្រប់គ្រងដល់កម្មវិធីយើងនិងចំណុចទី3គឺតាក់ទាញចំណាប់អារម្មណ៍ពីប្រជាពលរដ្ឋដែលមិនទាន់បានសាងសង់ឡឲ្យបន្តសាងសង់ឡជីវៈអូស្មန်បន្តទៅទៀតបាទត្រឡប់ទៅក្រោយបន្តិចលោកសំប្រសើរអាចជម្រាបជូនបានទេអ្វីជាឡជីវៈអូស្មန်ឡជីវៈអូស្មန်គឺជាសំណង់ឡរាងមូលក្រឡូមដែលបិទជិតដែលសង់ពីអតាន់ហើយដែលមានច្រកចេញចូលតាមអាងបញ្ចេញនៅចំហៀងបាទហើយឡជីវៈអូស្មန်យើងមាន7ផ្នែកគឺមានអាងលាយបញ្ចូលបំពង់បង្ហូរបញ្ចូលលបាយលាមកអាងផ្ទុកលបាយលាមកអាងផ្ទុកអូស្មန်ច្រកចេញចូលអាងបញ្ចេញហើយនិងបំពង់អូស្មန်មេបាទនិយាយឲ្យស្រួលស្ដាប់ឡជីវៈអូស្មန်គឺជាឡដែលប្រើលាមកសត្វបាទដែលប្រើលាមកសត្វគឺជាវត្ថុចាក់បញ្ចូលនៅពេលដែលយើងលាយលាមកសត្វជាមួយនឹងទឹកហើយបង្ហូរបញ្ចូលទៅក្នុងឡគឺឡហ្នឹងវាបំលែងទៅជាអូស្មန်ដែលយើងអាចដែលហៅថាជីវៈអូស្មန်ដែលយើងអាចដុតចម្អិនអាហារនិងដុតបំភ្លឺបានបាទលោកសំប្រសើរប្រសិនបើប្រជាពលរដ្ឋគាត់ចាប់អារម្មណ៍នៅក្នុងការប្រើប្រាស់ឡជីវៈអូស្មန်ថាតើពលរដ្ឋគួរតែត្រៀមខ្លួនដូចម្តេចក្នុងការដំឡើងឡជីវៈអូស្មန်ប្រើប្រាស់នៅក្នុងគ្រួសារជាដំបូងនៅពេលដែលប្រជាពលរដ្ឋចាប់អារម្មណ៍ក្នុងការសាងសង់ឡជីវៈអូស្មန်គាត់ត្រូវមានលាមកសត្វយ៉ាងតិច20គីឡូក្រាមជាមុនសិនបាទគឺគាត់យ៉ាងហោចក៏គាត់មានគោ2ក្បាលដែរឬក៏ជ្រូក8ក្បាលនឹងគាត់អាចសាងសង់ឡជីវៈអូស្មန်ដែលមានទំហំនឹងតូចជាងគេគឺ4ម៉ែត្រគីបបានហើយគាត់ត្រូវមានផ្ទៃដីសម្រាប់សាងសង់ឡជីវៈអូស្មန်ដែលមានផ្ទៃដីប្រហែលជា2ម៉ែត្រគុណនឹង7ម៉ែត្រគឺយើងអាចសាងសង់ឡជីវៈអូស្មန်ទំហំ4ម៉ែត្រគីបនឹងបានបាទក្នុងន័យនេះប្រជាពលរដ្ឋបើសិនជាចង់ប្រើប្រាស់ឡជីវៈអូស្មန်គាត់ត្រូវមានលាមកសត្វ20គីឡូក្រាមក្នុងមួយថ្ងៃប្រសិនបើពាហនៈរបស់គាត់មិនមានលទ្ធភាពនៅក្នុងការផលិតលាមកសត្វថាតើពលរដ្ឋគាត់អាចរកទិញលាមកសត្វនៅតាមទីផ្សារហើយក្នុងន័យនេះតើលាមកសត្វមានទីផ្សារដែរទេក្នុងន័យដែលយើងសាងសង់ឡជីវៈអូស្មန်ជូនសម្រាប់ប្រជាពលរដ្ឋនេះគឺចង់ឲ្យគាត់នឹងប្រើធនធានដែលគាត់មានដូចជាកាកសំណល់លាមកសត្វកាកសំណល់ផ្ទះបាយឬក៏អាចតមង្គន់ចូលហើយយើងក៏មិនលើកទឹកចិត្តឲ្យគាត់ទិញលាមកពីទីផ្សារដែរពីព្រោះគាត់ត្រូវការចំណាយលុយបន្ថែមដើម្បីទិញលាមកអញ្ចឹងគាត់អាចសន្សំថវិកាពីការប្រើប្រាស់ឡជីវៈអូស្មန်បានទេបាទអរគុណលោកសំប្រសើរជួបជាមួយនឹងលោកម៉ាន់ណូភាដែលជាមន្ត្រីផ្នែកផ្សព្វផ្សាយនិងទីផ្សារនៃកម្មវិធីឡជីវៈអូស្មန်ជាតិរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទវិញលោកណូភាតើឡជីវៈអូស្មန်មានប្រយោជន៍អ្វីខ្លះសម្រាប់អ្នកប្រើប្រាស់បាទសម្រាប់គុណសម្បត្តិនៃឡជីវៈអូស្មန်យើងចែកចេញទៅជា4ផ្នែកសំខាន់ដែលអត្ថប្រយោជន៍ទី1គឺយើងផ្ដោតសំខាន់ទៅលើអត្ថប្រយោជន៍ផ្នែកសេដ្ឋកិច្ចមានន័យថាកសិករដែលគាត់បានសាងសង់ឡជីវៈអូស្មန်សម្រាប់ប្រើប្រាស់ជាថាមពលចម្អិនជាថាមពលសម្រាប់បំភ្លឺហើយគាត់អាចប្រើប្រាស់ជីសំណល់ដែលចេញពីឡជីវៈអូស្មန်ដើម្បីធ្វើទៅជាជីធម្មជាតិក្នុងការដាក់បញ្ចូលទៅនឹងរបរកសិកម្មរបស់គាត់ដូចជាស្រូវបាទដូចជាសួនបន្លែ
បាទដែលនៅជុំវិញផ្ទះរបស់គាត់បាទអញ្ចឹងសម្រាប់អត្ថប្រយោជន៍ផ្នែកសេដ្ឋកិច្ចមានន័យថាបើសិនជាគាត់បានសាងសង់ឡជីវីអូស្មានមួយមានន័យថាកសិករគាត់ចំណេញ1លានរៀលនៅក្នុងមួយឆ្នាំពីការសន្សំសំចៃទៅលើធម្មពលហើយនឹងកាត់បន្ថយលើការចំណាយទិញជីគីមីនេះគឺជាចំណុចដែលយើងចង់បង្ហាញអំពីអត្ថប្រយោជន៍ផ្នែកសេដ្ឋកិច្ចចំណុចអត្ថប្រយោជន៍ផ្នែកបរិស្ថានមានន័យថាឡជីវីអូស្មានបានជួយកាត់បន្ថយការកាប់ព្រៃឈើដែលគិតជាមធ្យមគឺអស់6គីឡូក្រាមដែលកសិករប្រើប្រាស់ក្នុងមួយថ្ងៃក្នុងមួយថ្ងៃមួយគ្រួសារកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់ដែលគេហៅថាឧស្ម័នមេតានដែលធ្វើឲ្យឡើងកម្ដៅផែនដីគិតជាឧស្ម័នកាបូនិកគឺប្រហែលជា4តោនក្នុង1ឡក្នុងមួយឆ្នាំដែលវាភាយទៅលើបរិយាកាសហើយបន្តមកទៀតគឺកាត់បន្ថយក្លិនជាពិសេសគឺកសិដ្ឋានចិញ្ចឹមជ្រូកចំពោះអត្ថប្រយោជន៍ទី3គឺជាអត្ថប្រយោជន៍ផ្នែកសុខភាពគឺជាអត្ថប្រយោជន៍មួយដែលប្រសំខាន់ទៅលើប្រជាកសិករដែលរស់នៅតាមជនបទជួយកាត់បន្ថយជំងឺបង្កឡើងដោយផ្សែងមានន័យថាបើសិនជាគាត់ប្រើអុសឬមួយក៏ជាចង្ក្រានបែបប្រពៃណីមានន័យថាគាត់ប្រើដោយអុសឬមួយក៏ធ្យូងអញ្ចឹងគាត់ត្រូវការពេលវេលាដើម្បីបង្កាត់អុសឲ្យទៅជាភ្លើងដើម្បីយកមកចម្អិនអាហារអញ្ចឹងមានន័យថានៅពេលដែលគាត់ចាប់ផ្ដើមធ្វើការបង្កាត់ភ្លើងមានន័យថាគឺគាត់ត្រូវតែផ្លុំចង្ក្រានមានន័យថាផ្លុំផ្សែងដែលចេញពីអុសអញ្ចឹងធ្វើឲ្យផ្សែងហ្នឹងវាអាចប៉ះពាល់ដូចជាជំងឺវិលមុខឈឺក្បាលឬលាកភ្នែកទាំងផ្លូវដង្ហើមបាទមួយទៀតធ្វើឲ្យផ្ទះនេះគ្មានអនាម័យមានន័យថានៅពេលដែលគាត់ប្រើអុសមានន័យថាផ្ទះគាត់អត់មានអនាម័យទេប៉ុន្តែបើគាត់ងាកមកប្រើចង្ក្រានជីវអូស្ម័នមានន័យថាចង្ក្រានដែលប្រើដោយធម្មពលជីវអូស្ម័នមានន័យថាគាត់អាចសម្អាតទីគ្រាចង្ក្រានរបស់គាត់បានហើយពិសេសទៅទៀតគឺផ្ទះបាយរបស់គាត់គឺគ្មានអម្រែងភ្លើងឆ្នាំងបាយរបស់គាត់មិនខ្មៅគូតនេះហើយគឺជាអត្ថប្រយោជន៍ផ្នែកសុខភាពអត្ថប្រយោជន៍ផ្នែកសុខភាពមួយទៀតគឺធ្វើឲ្យមានអនាម័យនៅតាមទីធ្លាជុំវិញផ្ទះរបស់គាត់មានន័យថាមុនពេលដែលគាត់មានចង្ក្រានឡជីវអូស្ម័នមានន័យថាលាមកគោដែលជុះពីវាលពីកាលដែលបង្កវាទៅជាគ្មានអនាម័យនៅជុំវិញផ្ទះរបស់គាត់ប៉ុន្តែនៅពេលដែលគាត់មានឡជីវអូស្ម័នគាត់បានប្រើលាមកគោលាមកជ្រូកដើម្បីយកមកបញ្ចូលនៅក្នុងឡជីវអូស្ម័នបង្កើតបានជាធម្មពលមានន័យថាជុំវិញទីធ្លាផ្ទះរបស់គាត់ហ្នឹងលែងមានលាមកសត្វដែលបង្កនៅបរិយាកាសដែលគ្មានអនាម័យទៀតហើយបាទអត្ថប្រយោជន៍ចុងក្រោយគឺជាអត្ថប្រយោជន៍សង្គមមានន័យថាកុមារគាត់អាចកាត់បន្ថយពេលវេលាទៅរកអុសនៅក្នុងព្រៃមានន័យថាគាត់អាចយកពេលវេលាដែលគាត់ទៅរកអុសហ្នឹងមកជាពេលវេលាដែលគាត់ត្រូវទៅបំពេញការសិក្សារៀនសូត្រសម្រាប់ស្ត្រីវិញគឺមានន័យថាគាត់ចំណេញពេលវេលាមួយថ្ងៃបានរហូតដល់2ម៉ោងសម្រាប់ការចម្អិនមានន័យថាពីមុនគាត់ត្រូវចំណាយពេលទៅរកអុសគាត់ចំណាយពេលដើម្បីបង្កាត់ដើម្បីឲ្យคล้ายទៅជាភ្លើងដើម្បីយកមកចម្អិនអាហារប៉ុន្តែឥឡូវនេះគឺនៅពេលដែលគាត់មានចង្ក្រានឡជីវអូស្ម័នមានន័យថាសម្រួលដល់ភាពងាយស្រួលរបស់គាត់គ្រាន់តែបើកវ៉ានឡជីវអូស្ម័នហើយគាត់កេះដេកេះគឺគាត់មានធម្មពលសម្រាប់ចម្អិនអាហារបានងាយស្រួលអានេះសម្រាប់ធម្មពលសម្រាប់ចម្អិនអាហារមួយទៀតយើងមានធម្មពលសម្រាប់បំភ្លឺនៅពេលយប់ឧទាហរណ៍ថាកុមារគាត់ត្រូវការរៀននៅពេលយប់នៅតាមទីជនបទអញ្ចឹងនៅពេលដែលមានចង្ក្រានឡជីវអូស្ម័នមានន័យថាគាត់មានភ្លើងសម្រាប់បំភ្លឺនៅក្នុងការរៀនសូត្ររបស់គាត់នៅពេលយប់ហើយមួយទៀតគឺបង្កើតការងារសម្រាប់ពលករនៅក្នុងស្រុកដោយកម្មវិធីឡជីវអូស្ម័នជាតិបានបង្កើតក្រុមហ៊ុនជាងសាងសង់ឡនៅតាមទីតាំងដែលជាខេត្តគោលដៅរបស់យើងទាំង14ខេត្តក្រុងបាទអញ្ចឹងនេះគឺជាអត្ថប្រយោជន៍ផ្នែកសង្គមដែលយើងអាចបង្កើនការងារដល់ប្រជាជននៅក្នុងស្រុកកាត់បន្ថយការធ្វើចំណាកស្រុកធ្វើការនៅបរទេសបាទស្ដាប់ទៅតាមការរៀបរាប់ឡជីវអូស្ម័នដែលប្រើប្រាស់លាមកសត្វគោក្របីសេះមាន់ទាជ្រូករួមទាំងកាកសំណល់កែបាយអាចបញ្ចេញជាហ្គាសសម្រាប់ចម្អិនអាហាររួមទាំងផលិតជាជីធម្មជាតិសម្រាប់ដំណាំទំនងជាអាចនឹងទាក់ទាញកសិករនៅតាមជនបទលោកនៅពេលមកទល់នឹងពេលនេះតើឡជីវអូស្ម័នមានប៉ុន្មានហើយដែលកម្មវិធីជាតិបានសាងសង់រួចហើយរហូតមកដល់ឆ្នាំបំណាច់ឆ្នាំ2013នេះឡជីវអូស្ម័នយើងបានប្រតិបត្តិការនៅក្នុងខេត្តចំនួន14ហើយនៅក្នុងខេត្តចំនួន14នេះយើងបានសម្រេចនៅជោគជ័យគឺចំនួនឡ 2500 ឡបានសាងសង់រួចមកហើយនៅតាមទីជនបទនៃខេត្តចំនួន14មានខេត្តណាខ្លះចំនួន14បាទនៅក្នុងខេត្តចំនួន14នេះយើងមានដូចជាខេត្តកំពង់ចាមកណ្ដាលស្វាយរៀងតាកែវកំពង់ស្ពឺកំពង់ឆ្នាំងកំពតកែបកំពង់សោមព្រៃវែងសៀមរាបពោធិ៍សាត់កំពង់ធំនិងបាត់ដំបង
ហេតុអ្វីបានជាកម្មវិធីជាតិជ្រើសយកខេត្តទាំងនោះជាខេត្តគោលដៅដំបូងខេត្តទាំង14គឺជាខេត្តដែលប្រកបរបរកសិកម្មច្រើនអញ្ចឹងទេនៅពេលដែលកសិករប្រកបរបរកសិកម្មច្រើនមានន័យថាគាត់ចិញ្ចឹមសត្វពាហនៈច្រើនអញ្ចឹងហើយវាឆ្លើយតបទៅនឹងអ្វីដែលជាតម្រូវការរបស់ឡូជីវអូស្មန်ពីព្រោះថាការសាងសង់ឡូជីវអូស្មန်ទៅបានតើតែកសិករហ្នឹងគាត់មានគោយ៉ាងតិចពី2ក្បាលជ្រូក8ក្បាលដើម្បីយកលាមកមកចាក់បញ្ចូលទៅក្នុងឡដើម្បីបានថាមពលប្រើប្រាស់ប្រចាំថ្ងៃមួយវិញទៀតយើងគិតថាខេត្តទាំង14គឺជាខេត្តដែលកំពុងតែជួបប្រទះទៅនឹងការពិបាកនៅក្នុងការស្វែងរកអុកធ្យូងដើម្បីយកមកធ្វើជាថាមពលចម្អិនអាហាររបស់ប្រជាពលរដ្ឋក្រៅពីខេត្តទាំង14តើកម្មវិធីជាតិមានគម្រោងពង្រីកកម្មវិធីឡូស្មានជាតិដល់បណ្ដាខេត្តណាខ្លះដែររហូតមកដល់ពេលបច្ចុប្បន្ននេះកម្មវិធីឡូជីវស្មានជាតិមិនទាន់មានគម្រោងសម្រាប់ពង្រីកការប្រតិបត្តិការរបស់ខ្លួនទៅខេត្តដទៃទៀតទេដោយយើងគិតថាខេត្តទាំង14នេះគឺជាខេត្តដែលមានសក្តានុពលនៅក្នុងការធ្វើឡជូនប្រជាកសិករហើយមួយវិញទៀតយើងទទួលបានថវិកានិងមានកម្រិតជាម្ចាស់ជំនួយអញ្ចឹងយើងនៅតែបន្តប្រតិបត្តិការទៅលើខេត្តទាំង14នេះសិនបាទអរគុណលោកនភាតើឡជីវអូស្មန်មួយមានតម្លៃប៉ុន្មាននៅក្នុងការសាងសង់តម្លៃនៃឡជីវអូស្មန်គឺតម្រូវទៅតាមទំហំម៉ែត្រគីបនៅក្នុងនេះកម្មវិធីជាតិបានកំណត់នៅតម្លៃទីផ្សារបច្ចុប្បន្នដែលតបសំខាន់ទៅលើសម្ភារៈសម្រាប់ឡ4ទំហំ4ម៉ែត្រគីបគឺតម្លៃសរុប$550 6ម៉ែត្រគីបតម្លៃ$620 8ម៉ែត្រគីបតម្លៃ$720 10ម៉ែត្រគីបតម្លៃ$800 15ម៉ែត្រគីបតម្លៃ$1100ប៉ុន្តែនៅក្នុងតម្លៃទាំងអស់នោះកសិករគាត់នឹងទទួលបានប្រាក់ឧបត្ថម្ភពីខាងកម្មវិធីចំនួន$150សម្រាប់ការសម្រេចចិត្តសាងសង់ឡមួយណាក៏បានដែរទៅតាមទំហំម៉ែត្រគីបដែលខ្ញុំបានរៀបរាប់ជូនក្នុងចំណោមឡទាំង2500តើភាគច្រើនប្រជាពលរដ្ឋលោកប្រើប្រាស់ថវិកាពីណាដើម្បីសាងសង់ឡជីវអូស្មန်ភាគច្រើននៃថវិកាដែលគាត់យកមកសាងសង់ឡជីវអូស្មန်កសិករខ្លះគឺគាត់មានថវិកាផ្ទាល់ខ្លួនសម្រាប់ការសាងសង់កសិករខ្លះទៀតគឺគាត់មានកម្ចីពីខាងគ្រឹះសាស្ត្រមីក្រូហិរញ្ញវត្ថុដែលកម្មវិធីឡជីវអូស្មန်ជាតិបានសហការជាមួយនឹងគ្រឹះសាស្ត្រមីក្រូហិរញ្ញវត្ថុចំនួន3ទី1គឺមីក្រូប្រសាទទី2គឺអមរិតទី3នឹងហត្តាកសិករនៅក្នុងការខ្ចីសម្រាប់សាងសង់ឡជីវអូស្មန်នេះមីក្រូហិរញ្ញវត្ថុទាំង3ស្ថាប័ននេះបានផ្ដល់នៅអត្រាការប្រាក់យ៉ាងពិសេសបំផុតដែលកសិករមិនអាចរកបានគឺត្រឹមតែ1.2%នៅក្នុងមួយខែតែប៉ុណ្ណោះហើយរយៈពេលនៃការខ្ចីគឺគាត់អាចជិះរហូតបានដល់ទៅ24ខែលោកនភាបើសិនជាពលរដ្ឋចង់ទទួលបាននៅឡជីវអូស្មန်ថាពួកគាត់អាចតាក់ទងតាមណាទៅកាន់កម្មវិធីជាតិប្រជាកសិករដែលមានបំណងចង់សាងសង់ឡជីវអូស្មန်គាត់អាចទំនាក់ទំនងមន្ទីរកសិកម្មនៅក្នុងខេត្តប្រតិបត្តិការរបស់កម្មវិធីជាតិដូចជាខេត្តកំពង់ចាមខេត្តតាកែវខេត្តកំពតខេត្តពោធិ៍សាត់ខេត្តកណ្ដាលខេត្តកំពង់ស្ពឺខេត្តព្រៃវែងខេត្តកំពង់ធំខេត្តស្វាយរៀងខេត្តកំពង់ឆ្នាំងខេត្តសៀមរាបឬអាចទំនាក់ទំនងមកកម្មវិធីឡជីវអូស្មန်ជាតិតាមរយៈលេខទូរស័ព្ទ078 724 111 13ដងបាទអរគុណលោកបាននភាជាចុងក្រោយអ្វីជាសារផ្ញើជូនប្រជាពលរដ្ឋតាក់ទងជាមួយនឹងកម្មវិធីឡជីវអូស្មန်ជាតិមានឡជីវអូស្មန်មួយមានន័យថាគាត់អាចសន្សំថវិកាបាន1លានរៀលនៅក្នុងមួយឆ្នាំពីការទិញអុកធ្យូងមួយវិញទៀតគាត់មានថាមពលប្រើប្រាស់ជារៀងរាល់ថ្ងៃមានន័យថាថាមពលសម្រាប់ចម្អិននិងថាមពលសម្រាប់បំភ្លឺហើយពិសេសជាងនេះទៅទៀតគឺគាត់មានជីធម្មជាតិដែលចេញពីឡសម្រាប់យកមកប្រើប្រាស់លើដីស្រែកសិកម្មរបស់គាត់កាត់បន្ថយការប្រើប្រាស់ជីគីមីនៅលើស្រែនៅលើសួនដំណាំរបស់កសិករការប្រើប្រាស់ជីគីមីធ្វើឲ្យដីរបស់កសិករពីមួយឆ្នាំទៅមួយឆ្នាំកាន់តែមានភាពរឹងទៅហើយដែលធ្វើឲ្យទិន្នផលរបស់គាត់ចេះតែកាត់បន្ថយបើធៀបទៅនឹងការប្រើប្រាស់ជីធម្មជាតិដែលចេញពីឡជីវអូស្មန်ដែលធ្វើឲ្យដីរបស់គាត់កាន់តែប្រសើរឡើងដោយពេលវេលាមានកំណត់ខ្ញុំសូមអរគុណលោកទាំងពីរដែលបានផ្ដល់កិច្ចសម្ភាសន៍តាក់ទងទៅនឹងកម្មវិធីឡជីវអូស្មန်ជាតិសូមជម្រាបថាលោកម៉ាន់ណូភាជាមន្ត្រីផ្នែកផ្សព្វផ្សាយនិងទីផ្សារនៃកម្មវិធីឡជីវអូស្មန်ជាតិរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកសំប្រសើរជាអ្នកបច្ចេកទេសផ្នែកឡជីវអូស្មန်ជាតិសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលា
អរគុណសុភ័ក្រដែលបានរៀបចំនីតិភ្នាក់ប្រចាំថ្ងៃអំបញ្ញមិញនេះ ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងនិយាយអំពីក្តីព្រួយបារម្ភអំពីការពុះចែកអ៊ុយក្រែនជាពីររវាងខាងកើតស្និទ្ធនឹងរុស្ស៊ីនិងខាងលិចស្និទ្ធនឹងអឺរ៉ុបដោយយើងមានអន្តរាគមន៍ពីសេងឌីណាជំរាបសួរឌីណាជំរាបសួរម៉ូនីកានៅថ្ងៃប្រហ័សនេះសហភាពអ៊ុយក្រែនត្រូវបោះឆ្នោតតែងតាំងរដ្ឋាភិបាលបណ្ដោះអាសន្នថ្មីមួយដែលមាននាយករដ្ឋមន្ត្រីជាអ្នកនយោបាយមានទំនោរទៅរកសហភាពអឺរ៉ុបក្នុងពេលជាមួយគ្នានៅប៉ែកខាងកើតប្រទេសអ៊ុយក្រែនជនប្រដាប់អាវុធមួយក្រុមបានចូលកាន់កាប់និងដោតទង់ជាតិរុស្ស៊ីនៅលើអគាររដ្ឋាភិបាលឌីណាតើក្រុមជនប្រដាប់អាវុធនេះជាក្រុមខាងណាហើយចូលកាន់កាប់អគាររដ្ឋាភិបាលនេះក្នុងគោលដៅអ្វីម៉ូនីការហូបមកទល់នឹងពេលនេះគេមិនទាន់អាចដឹងច្បាស់នៅឡើយទេថាតើក្រុមជនប្រដាប់អាវុធដែលកាន់កាប់វិមានរដ្ឋាភិបាលនៅក្នុងតំបន់គ្រីមេហ្នឹងជាអ្នកណាហើយទាមទារចង់បានអ្វីដែលគេដឹងតាមការរៀបរាប់របស់មន្ត្រីរដ្ឋាភិបាលអ៊ុយក្រែនគេគ្រាន់តែដឹងថាក្រុមនេះមានគ្នាប្រហែលជា50នាក់ប្រដាប់ទៅដោយអាវុធទំនើបនិងស្លៀកពាក់ក្នុងឯកសណ្ឋានតាមរបៀបជាក្រុមទាហានប្រយុទ្ធក៏ប៉ុន្តែមិនឃើញមានសញ្ញាសម្គាល់ថាជាទាហានឬក៏ជាក្រុមណាមួយទេហើយពួកគេបានចូលទៅកាន់កាប់អគាររដ្ឋាភិបាលនៅក្នុងតំបន់គ្រីមេហ្នឹងតាំងពីព្រឹកព្រលឹមថ្ងៃប្រហ័សនៅពេលមិនទាន់មានមនុស្សមកធ្វើការហើយក្រោយមកគេឃើញមានទង់ជាតិរបស់រុស្ស៊ីត្រូវបានគេបង្ហូតឡើងនៅលើអគារទាំងហ្នឹងហើយក្រុមប្រដាប់អាវុធហ្នឹងក៏បានរារាំងមិនឲ្យបុគ្គលិកចូលទៅធ្វើការនៅក្នុងអគារហ្នឹងដែរតែក៏ប៉ុន្តែមូនីកាយើងឃើញថាការប្រជុំមកដាក់គ្នានៅក្នុងតំបន់គ្រីមេនេះកើតមានឡើងតាំងពីមួយរយៈមកហើយការប្រជុំមកគ្នាកើតឡើងខ្លាំងគឺចាប់ផ្ដើមតាំងពីថ្ងៃពុធម្សិលមិញរវាងម្ខាងក្រុមអ្នកគាំទ្ររុស្ស៊ីហើយម្ខាងទៀតក្រុមអ្នកគាំទ្រសហភាពអឺរ៉ុបហើយយើងឃើញថាការប្រជុំមកដាក់គ្នាហ្នឹងគឺកើតឡើងក្រោយពីក្រុមអ្នកគាំទ្ររុស្ស៊ីបានទាមទារឲ្យសភាតំបន់គ្រីមេបោះឆ្នោតអនុម័តផ្ដាច់ខ្លួនចេញពីអ៊ុយក្រែនហើយទៅភ្ជាប់ខ្លួនជាមួយនឹងរុស្ស៊ីវិញហើយត្រង់កន្លែងហ្នឹងគួរបញ្ជាក់បន្តិចថាតំបន់គ្រីមេហ្នឹងតាមក៏ពិតទៅពីមុនមកធ្លាប់ជាទឹកដីរបស់រុស្ស៊ីក៏ប៉ុន្តែគេបានកាត់យកមកដាក់ជាទឹកដីអ៊ុយក្រែនកាលពីឆ្នាំ1954នៅពេលដែលរុស្ស៊ីនិងអ៊ុយក្រែននៅពេលនោះស្ថិតនៅក្នុងប្រទេសតែមួយគឺសហភាពសូវៀតហើយរហូតមកទល់នឹងសប្តាហ៍ហ្នឹងតំបន់គ្រីមេត្រូវបានគេដាក់ជាតំបន់ស្វយ័តរបស់អ៊ុយក្រែនក៏ប៉ុន្តែប្រជាជនដែលរស់នៅក្នុងតំបន់ហ្នឹងភាគច្រើនគឺជាអ្នកមានដើមកំណើតរុស្ស៊ីនិយាយភាសារុស្ស៊ីហើយពួកគេនៅតែចិញ្ចឹមចិត្តថាតំបន់ហ្នឹងគឺជាទឹកដីរបស់រុស្ស៊ីម៉ូនីកាក្រោយពីមានហេតុការណ៍នៅតំបន់គ្រីមេនេះរដ្ឋាភិបាលអ៊ុយក្រែនបានព្រមានរុស្ស៊ីកុំឲ្យរំលោភលើបូរណភាពទឹកដីរបស់អ៊ុយក្រែនតើអ៊ុយក្រែនសង្ស័យថាអ្វីដែលកើតឡើងនៅគ្រីមេនេះគឺជាផែនការរបស់រុស្ស៊ីដើម្បីចូលធ្វើអន្តរាគមន៍យោធាក្នុងប្រទេសអ៊ុយក្រែនឬក៏យ៉ាងម៉េចឌីណាបើតាមពិតទៅមានហេតុការណ៍ច្រើនដែលធ្វើឲ្យគេបារម្ភខ្លាចមានអន្តរាគមន៍យោធារបស់រុស្ស៊ីទីមួយគឺគេឃើញមានការប្រកាសរបស់លោកប្រធានាធិបតីរុស្ស៊ី Vladimir Putin ដែលបានបញ្ជាដល់កងទ័ពទាំងប្រមាណជា 15,000 នាក់ដែលស្ថិតនៅប៉ែកខាងលិចក្បែរព្រំដែនអ៊ុយក្រែនឲ្យស្ថិតនៅក្នុងភាពប្រុងជើងការខ្ពស់ដើម្បីធ្វើការហាត់សមគឺចាប់តាំងពីថ្ងៃពុធម្សិលមិញរហូតដល់ថ្ងៃច័ន្ទទី3ខែមីនាអាទិត្យក្រោយដើម្បីពិនិត្យមើលអំពីភាពប្រុងប្រៀបខ្លួនប្រយុទ្ធរបស់កងទ័ពចាប់តាំងពីទ័ពថ្មើរជើងតាំងពីកងរ៉ាន់ក្រោះនាវាចម្បាំងរហូតទៅដល់យន្តហោះចម្បាំងហើយបន្ថែមពីលើហ្នឹងទៀតគេដឹងថារុស្ស៊ីមានមូលដ្ឋានទ័ពជើងទឹកធំមួយនៅក្នុងតំបន់គ្រីមេតែម្ដងដែលមូលដ្ឋានទ័ពហ្នឹងដាក់តាំងនៅក្នុងទឹកដីអ៊ុយក្រែនទៅតាមកិច្ចសន្យាដែលអ៊ុយក្រែនជួលទៅឲ្យរុស្ស៊ីហើយតាំងពីប្រហែលថ្ងៃមកហ្នឹងគេឃើញរុស្ស៊ីបង្កើនសកម្មភាពចម្លែកខុសពីធម្មតាដែលបានដាក់ពង្រាយរថភេទដែកនៅពីមុខមូលដ្ឋានទ័ពជើងទឹកហ្នឹងហើយបូករួមជាមួយនឹងសកម្មភាពជនប្រដាប់អាវុធចូលកាន់កាប់និងដោតទង់ជាតិរុស្ស៊ីនៅលើអគាររដ្ឋាភិបាលនៅគ្រីមេនៅថ្ងៃប្រហ័សនឹងទៀតទៅធ្វើឲ្យរដ្ឋាភិបាលអ៊ុយក្រែនមានការព្រួយបារម្ភកាន់តែខ្លាំងខ្លាចក្រែងរុស្ស៊ីយកលេសអ្វីមួយដើម្បីចូលមកធ្វើអន្តរាគមន៍យោធានៅក្នុងប្រទេសអ៊ុយក្រែនហើយប្រធានាធិបតីស្ដីទីអ៊ុយក្រែនកាលពីព្រឹកមិញបានព្រមានទៅរុស្ស៊ីថានៅតំបន់គ្រីមេនេះកងទ័ពរុស្ស៊ីអាចធ្វើសកម្មភាពអ្វីបានតែនៅក្នុងមូលដ្ឋានទ័ពជើងទឹករបស់ខ្លួនតែប៉ុណ្ណោះដែលគោរពទៅតាមកិច្ចព្រមព្រៀងដែលបានចុះជាមួយគ្នារួចហើយរាល់សកម្មភាពរបស់កងទ័ពរុស្ស៊ីដែលធ្វើឡើងនៅក្រៅមូលដ្ឋានទ័ពហ្នឹងគឺត្រូវចាត់ទុកថាជាអំពើឈ្លានពានមកលើអ៊ុយក្រែនតែក៏ប៉ុន្តែម៉ូនីកាមិនមែនតែរដ្ឋាភិបាលអ៊ុយក្រែនទេដែលបានព្រមានរុស្ស៊ីរឿងអន្តរាគមន៍យោធាហ្នឹងលោក John Kerry រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកក៏បានព្រមានរុស្ស៊ីស្តីគ្នានឹងដែរកាលពីយប់ម្សិលមិញហើយកាលពីប្រហែលម៉ោងមុននេះអគ្គលេ
កាតិកាអង្គការអូតង់ក៏បានប្រមានរុស្ស៊ីដែរថាកុំឲ្យធ្វើសកម្មភាពណាមួយដែលនាំឲ្យស្ថានភាពនៅតំបន់គ្រីមេនេះវារីកដល់កាន់តែធ្ងន់ធ្ងរជាងនឹងទៅទៀតហើយដែលអាចបង្កឲ្យមានការយល់ច្រឡំគ្នាណាមួយហើយឃើញថាកន្លងមករដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីធ្លាប់បានប្រកាសម្ដងរួមមកហើយថារុស្ស៊ីនឹងមិនលូកដៃចូលធ្វើអន្តរាគមន៍យោធានៅក្នុងប្រទេសអ៊ុយក្រែនទេក៏ប៉ុន្តែការប្រកាសសន្យាហ្នឹងគឺធ្វើឡើងនៅមុនពេលដែលលោកពូទីនចេញបញ្ជាដាក់ទ័ពឲ្យនៅក្បែរព្រំដែនហ្នឹងឲ្យស្ថិតនៅក្នុងសភាពប្រុងប្រយ័ត្នការនិងនៅមុនពេលដែលមានហេតុការណ៍ក្រុមជនប្រដាប់អាវុធចូលទៅកាន់កាប់និងដាក់ទង់ជាតិរុស្ស៊ីនៅលើវិមានរដ្ឋាភិបាលនៅតំបន់គ្រីមេម៉ូនីកាអរគុណឌីណាចំពោះបទអន្តរាគមន៍នៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFE លោកអ្នកនឹងស្គាល់ពិភពលោកកាន់តែច្បាស់បទយូកាក្នុងចំណោមអាហារដ្ឋានទំនើបជាច្រើនក្នុងទីក្រុងភ្នំពេញដែលកំពុងរីកដុះដាលគួរឲ្យកត់សម្គាល់និងទទួលបានការគាំទ្រពីអតិថិជននោះរបរលក់អាហារនៅតាមចិញ្ចើមផ្លូវនៅក្រៅវិទ្យាល័យព្រះស៊ីសុវត្ថិនិងជាប់របងតុលាការកំពូលក្រុងភ្នំពេញជាដើមនោះក៏ទទួលបានការគាំទ្រជាច្រើនពីអតិថិជនក្មេងចាស់ប្រុសស្រីគ្រប់វណ្ណៈហើយពេលខ្លះអាហារដ្ឋាននៅតាមចិញ្ចើមផ្លូវនេះស្ទើរតែរកកន្លែងអង្គុយមិនបានផងអ្នកប្រកបមុខរបរនៅតាមចិញ្ចើមផ្លូវទាំងអស់បានអះអាងថាជីវភាពគ្រួសារបានប្រសើរដោយសាររបរនៅតាមចិញ្ចើមផ្លូវនេះប៉ុន្តែអ្នកប្រកបរបរខ្លះពួកគេអាចរកលុយចំណេញសុទ្ធតែម្ដងមិនតិចជាង$2,000ទេក្នុងមួយខែនោះសូមអញ្ជើញលោកអ្នកនាងស្ដាប់បទយូការបស់ស៊ុនមេសាដូចតទៅមានទីតាំង3កន្លែងជាប់គ្នានិងមានតុមួយកន្លែងប្រមាណជាង20ជ្រកក្រោមដំបូលកង់លើចិញ្ចើមផ្លូវប៉ាស្ទ័រខាងក្រៅវិទ្យាល័យព្រះស៊ីសុវត្ថិទីនោះគឺជាហាងតាមចិញ្ចើមផ្លូវដែលមានលក់គ្រឿងសមុទ្រដ៏មានប្រជាប្រិយភាពដែលគេទទួលស្គាល់សឹងតែគ្រប់គ្នាជាពិសេសយុវជនពីមុនយើងគិតថាគ្រឿងសមុទ្រចង់ញ៉ាំគ្រឿងសមុទ្រដល់ទៅសមុទ្រក៏ប៉ុន្តែបើសិនជាឥឡូវចង់ញ៉ាំគ្រឿងសមុទ្រមកដល់ក្រោយស៊ីសមុទ្រទៅរកគ្មានកម្ចៅគឺបានហើយនៅកន្លែងខ្ញុំពីច្រើនដូចថាមានតាំងពីបរទេសគាត់មកហូបណាគាត់គិតថាយើងរៀបចំស្អាតទៅគាត់អត់ធ្វើមិនការហូបទេហើយខ្មែរយើងក៏គាត់ហូបដែរមិនថាឋានៈណាសូម្បីតែអ្នកមានឡានតាំងពីឡានទំនើបអីក៏គាត់មកហូបអ្នកមានម៉ូតូជាពិសេសនិស្សិតអ្នកដែលធ្វើការគេចេញទៅធ្វើការមកគឺដល់ទៅរកកន្លែងហូបអញ្ចឹងហ្មងបាទហើយយើងហើយដូចថាខ្ញុំនៅតែពង្រឹងថាទោះបីខ្ញុំច្រើនប៉ុណ្ណាក៏ខ្ញុំនៅតែធូរថ្លៃហើយនៅតែស្អាតអញ្ចឹងខ្ញុំរក្សាភាពពីរហ្នឹងនៅតែស្អាតនៅតែចាត់តាំងពីម៉ោងប្រមាណជា4ឬ5ល្ងាចរហូតដល់ម៉ោង9ឬ10យប់មានមនុស្សជាច្រើនកកបាននាំគ្នាឈប់ឡានឈប់ម៉ូតូចុះមកទទួលទានអាហារសមុទ្រក្រោមពន្លឺអំពូលភ្លើងនិងសំឡេងអ៊ូអរតាមចិញ្ចើមផ្លូវនេះបាទទោះបីជាអាហារដ្ឋាននេះនៅតាមចិញ្ចើមផ្លូវមែនគ្មានទីតាំងសមរម្យក៏ដូចជាម៉ាស៊ីនត្រជាក់ដូចហាងទំនើបផ្សេងមួយចំនួននៅក្នុងទីក្រុងភ្នំពេញប៉ុន្តែរបរនៅតាមចិញ្ចើមផ្លូវនេះគឺកាក់កបណាស់មានឈៀវចូលច្រើនណាបងណាបាទជាងហើយបើតាមគិតទៅវាអាចឡើងទៅវា200នាក់ទៅ300នាក់អីដែរបងវាអត់ទៀងមួយថ្ងៃខ្លះអាចថា100នាក់វាអត់ទៀងដែរបងនិយាយម៉ាត់យ៉ាងខ្លីទៅវាមួយសេតមកទាំងអស់មកយុវវ័យមកជាលក្ខណៈថាគូស្នេហាបើជាអ្នកសន្ទង់ទៅគឺមកជាលក្ខណៈគ្រួសារដល់ពេលអ្នកខ្លះទៀតគឺនិយាយពេលច្រើនយុវវ័យនិងគ្រួសារគឺគេមកជាមួយគ្នាទាំងអស់ហ្មងគេមកជាឈឹមផ្សេងគ្នាពេលខ្លះយើងអាចពេញរហូតដល់អត់មានតុអង្គុយក៏មានប៉ុន្តែអាពេលមានហ្នឹងវាដូចថាពីម៉ោង6ដល់ម៉ោង7អញ្ចឹងអាហ្នឹងភ្ញៀវក៏ដូចថាគាត់ចេញពីធ្វើការគាត់មកជួនពេលតែមួយដល់ពេលជួនពេលតែមួយអញ្ចឹងទៅពេលខ្លះក៏ពេញដែរពេលខ្លះក៏បាត់ខ្ញុំមកហូបដែលពីអាហារគ្រឿងសមុទ្រនៅក្រៅវិទ្យាល័យព្រះស៊ីសុវត្ថិទាំង3កន្លែងនោះសូម្បីតែអាជីវកម្មលក់បាញ់ឆាវនិងគ្រក់ខ្នាតតូចប្រចាំគ្រួសារនៅតាមចិញ្ចើមផ្លូវជាប់របងតុលាការកំពូលក្រុងភ្នំពេញរបស់លោកអ៊ូអៀកនោះក៏មានអ្នកគាំទ្រច្រើនណាស់ដែរបើទោះបីជាកន្លែងនោះមានទំហំត្រឹមតែ6ម៉ែត្រនិងទទឹង2ម៉ែត្រក៏ដោយដល់ពេលយើងធ្វើឆាវទៅធ្វើក្នុងពួកទៅវាបានខ្លះដែរបានចំណេញហូបចុកទាំងផងសល់បានគោលមានខ្លះផងបាទអានេះវាខ្ញុំបានប៉ាន់ប្រហែលដឹងថាប្រហែលទេព្រោះនិយាយទៅចូលពួកពីរហូតអញ្ចឹងបាទបើនិយាយពីចំណុះយើងលក់ធម្មតាសាច់ពីមុនយើងលក់2-3គីឡូឥឡូវវាឡើងដល់បាន5-6គីឡូអញ្ចឹងណាវាឡើងកើនតិចព្រោះយើងធ្វើឆ្ងាញ់ដែរភ្ញៀវគេថា
ឆ្ងាញ់បើមិនឆ្ងាញ់គេមកទេបាទ មុខរបរលក់ដូរតាមចិញ្ចើមផ្លូវចំណាយតិចនិងជារសជាតិបែបថ្មីរបស់យុវជនលោកហែមរិនម្ចាស់ហាងស្រីលក្ខរ៉េ5និងលោកសុកសុគន្ធម្ចាស់ហាងគ្រឿងសមុទ្រក្មេងកំជិលពីព្រោះខ្ញុំគិតថាខ្ញុំចង់រកស៊ីប៉ុន្តែបើសិនខ្ញុំជួលផ្ទះឬក៏ជួលហាងខ្ញុំអត់មានលទ្ធភាពអញ្ចឹងមានតែវិធីមួយគឺថាបើគេអាចលក់បានមិនចាំខ្នល់អញ្ចឹងយើងកាត់បន្ថយនៅការចំណាយដូចជួលផ្ទះដូចជាអីផ្សេងៗអញ្ចឹងបងណាអញ្ចឹងនៅពេលយើងលក់បានតិចបានច្រើនហើយយើងអាចចំណេញបានខ្លះប៉ុន្តែបើសិនយើងទៅជួលហាងយើងត្រូវការចំណាយបុគ្គលិកកាន់តែច្រើនហើយការចំណាយរបស់យើងកាន់តែច្រើនអញ្ចឹងផលចំណូលរបស់យើងថាជាអត់មានយើងសឹងថាមិនមានលទ្ធភាពបើកទេព្រោះលុយយើងវាមានតិចទេបងណាយើងបើកតាមលទ្ធភាពរបស់យើងតិចហ្នឹងទៅហើយយើងចេះតែខំចេះថាលក់ថោកខ្លះថ្លៃពីច្រើនខ្ញុំកន្លែងខ្ញុំលក់រៀងធូរថ្លៃដល់ពេលអញ្ចឹងយើងចេះព្យាយាមសំម៉ួយទៅក៏បានម៉ួយរៀងគួរសមទៅទី1ខ្ញុំការលក់ធូរថ្លៃរបស់ខ្ញុំនៅតែលក់ដដែលទី2ខ្ញុំពង្រឹងអនាម័យរបស់ខ្ញុំទោះបីខ្ញុំលក់ដល់ចាំខ្នល់ប៉ុន្តែខ្ញុំធ្វើឲ្យកន្លែងខ្ញុំមានអនាម័យបន្ទាប់ដូចថាពេលដែលលក់ដូរគឺរបស់របរត្រូវតែជូតត្រូវតែលាងឲ្យស្អាតពេលដែលលក់ហើយគឺត្រូវតែជូតត្រូវតែលាងត្រូវតែអីឲ្យស្អាតទុកអញ្ចឹងទៅអញ្ចឹងដល់ភ្ញៀវគាត់មកហូបឆ្ងាញ់ហើយមានអនាម័យអញ្ចឹងទៅក៏គាត់ជួយគ្រប់គ្រងឲ្យគ្រប់គ្រងទៀតទៅម្នាក់តាមម្នាក់ទៅក៏ធ្វើកន្លែងខ្ញុំបានភ្ញៀវកាន់តែច្រើនទៅបាទដល់ពេលខ្ញុំទៅប្រទេសគេខ្ញុំឃើញនិយាយថាគេលក់របស់គេខុសប្លែកពីយើងដល់ពេលអញ្ចឹងក៏ខ្ញុំត្រឡប់មកវិញក៏ខ្ញុំស៊ូម៉ាក់ប៉ាគាត់មានចំណាប់អារម្មណ៍អត់ព្រោះគាត់ថាគាត់មានចំណាប់អារម្មណ៍ដែរក៏ខ្ញុំចាប់ដើមធ្វើរបស់គ្នាទៅហ្នឹងហើយបាទព្រោះរបៀបស្រុកគេគឺលក់ជាលក្ខណៈយប់មានន័យថាតាមប្រទេសដែលដូចទៅសិង្ហបុរីម៉ាឡេថៃនិងវៀតណាមទៅនឹងរបៀបគេរៀបហ្នឹងមកជូរហ្នឹងស្គាល់របៀបលក់មកជូរហ្នឹងគឺដូចគ្នាទាំងអស់ហ្មងរបៀបថាគេមានលក់របស់ហូបផ្សេងគ្នាក៏ប៉ុន្តែអាហារដែលគេលក់ហ្នឹងគឺលក់សម្រាប់ពេលយប់ទេប្រហែលពីពេលយប់ហើយពេលថ្ងៃមកគឺធម្មតាទាំងអស់ហ្មងដល់ខ្ញុំឃើញខ្ញុំមានចំណាប់អារម្មណ៍នៅព្រោះការងារខ្ញុំធ្វើពេលថ្ងៃហើយចឹងពេលយប់ខ្ញុំគិតថាខ្ញុំមានពេលទំនេរហើយអ្នកខ្លះក៏មានពេលទំនេរដែរក៏ខ្ញុំរៀបចំដាក់ចាប់តាំងពីម៉ោង 4 ឬ 5 ល្ងាចមកអតិថិជនក្មេងចាស់ប្រុសស្រីដែលអ្នកខ្លះស្លៀកសម្លៀកបំពាក់ជានិស្សិតអ្នកខ្លះស្លៀកសម្លៀកបំពាក់ជាអ្នកធ្វើការឬក៏ជាអ្នកសាមញ្ញធម្មតាបានមកអង្គុយពិសាអាហារគ្រឿងសមុទ្រទាំងនេះយ៉ាងសប្បាយរីករាយអ្នកខ្លះមកជាលក្ខណៈគ្រួសារហើយអ្នកខ្លះទៀតមកជាលក្ខណៈដៃគូអង្គុយជជែកគ្នាតាមបែបសាមញ្ញទី1វាចិត្តតែទី2វាស្រួលចែកគ្នាអញ្ចឹងណាហើយទីតាំងអាចចោលបានក៏អីបានមួយទៀតគឺមុខម្ហូបថានៅក្នុងហាងហ្នឹងវាអត់របស់ចេះទេវាមានជាម្ហូបផ្សេងទៀតដូចស៊ុបឬអីចឹងណាក៏ប៉ិតមិនមែនថាមិនយកកន្លែងផ្សេងទេយកដែរក៏តែបដូរបរិយាកាសដងនៅកន្លែងនោះទៅម្ដងមកកន្លែងនេះចឹងណាតែអង្គុយលេងមើលគោបរិយាកាសជុំវិញខ្លួននោះដូចមានគេមានឯងចឹងណាយើងចង់និយាយថាអញ្ចឹងលក្ខណៈងាយស្រួលបំផុតគឺសាមញ្ញយើងអាចមកញ៉ាំបានមានគេមានឯងនៅអ៊ូអអញ្ចឹងណានៅនិយាយលេងតើអញ្ចឹងណាតែអញ្ចឹងហ្នឹងបានចេះស្រួលញ៉ាំកន្លែងហ្នឹងទៅនិយាយទៅយើងស្រួលណាត់គ្នាញ៉ាំណាយើងជិះកាត់ទៅយើងឃើញរាល់ថ្ងៃណាហើយយើងស្រួលណាត់គ្នាកន្លែងហ្នឹងគឺកន្លែងគឺសមុទ្រហ្នឹងmìnhញ៉ាំបានស្រួលបើហាងយើងនិយាយទៅយើងមិនទាន់ដឹងថាហាងណាញ៉ាំតើអត់ទាន់ដឹងញ៉ាំមានញ៉ាំ oyster ញ៉ាំងាវមឹកអាំងហើយគេអាំងមានប្រហិតទៀតយ៉ាងនេះមានខាងឡានហ្នឹងបងណាក្នុងមួយថ្ងៃហាងនៅតាមចិញ្ចើមផ្លូវនេះបានទិញគ្រឿងសមុទ្រមិនទិញនោះទេខ្ញុំមានលក់គ្រឿងសមុទ្របងមានក្តាមមឹកពគាត្រីប្របែលងាវអញ្ចឹងបងណាមានគ្រប់មុខបាទបងលក់អស់ប៉ុន្មានគីឡូដែរបងតាមថ្ងៃដែរបងមួយថាថ្ងៃខ្លះភ្ញៀវគាត់ហូបពគាច្រើនថ្ងៃខ្លះគាត់ហូបក្តាមច្រើនថ្ងៃខ្លះក៏ហូបមឹកច្រើនវាអត់ស្មើគ្នាបងប៉ុន្តែជាមធ្យមមួយមុខវាអត់ក្រោម5គីឡូមានមឹកអាំងមានបកាមានឆ្អឹងជំនីហើយនិយាយទៅមួយម៉ាត់យ៉ាងខ្លីដាក់តងជាមួយនឹងគ្រឿងសមុទ្រម្ចាស់ហាងស្រីលក្ខរ៉េ5និងម្ចាស់ហាងក្មេងកំជុលដែលសុទ្ធតែជានិស្សិតបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកព័ត៌មានវិទ្យានិងថ្នាក់វិស្វករសំណង់ដែលបានឆ្លៀតបង្កើតមុខរបរបន្ថែមនិងបានផ្លាស់ប្ដូរមុខរបរដែលធ្វើការឲ្យគេមកប្រកបជាអាជីវកម្មខ្លួនឯងវិញបានឲ្យដឹងថាប្រាក់ចំណេញនោះគឺមិនតិចជាង$2,000ក្នុងមួយខែនោះទេ
ព្រោះថានៅក្នុងមួយថ្ងៃក៏ទទួលបានប្រាក់ចំណេញពី$80ឡើងទៅដែរ បើសរុបទៅយើងឃើញតែភ្ញៀវច្រើនដែរក៏តែអ្វីទទួលមកក៏វាមិនច្រើនដោយការកាត់របស់យើងដែរព្រោះទីមួយយើងកាត់ថ្លៃបុគ្គលិកផងហើយថ្លៃយើងយកអវ៉ាន់ចូលផងអញ្ចឹងចំណេញខ្ញុំគាត់មួយថ្ងៃបានថា80-100តិចតួចអីអស់ហើយ ខ្លះវាដាច់ពេលខ្លះក៏វាស្ងាត់ខ្លាំងប៉ុន្តែបើបាទយើងអាចចន្លោះតែពី$300ឡើងទៅអញ្ចឹងក្នុងជាមធ្យមគឺ$300អញ្ចឹងទៅប៉ុន្តែถึงដើមនឹងការមានចំណេញ$300ប៉ុន្តែគឺសមុទ្របងដឹងហើយឥឡូវថ្លៃយើងលក់បាន$300យើងចំណេញអត់បានច្រើនទេអញ្ចឹងតែបើចំនួនមុន$300ចំណេញសឹងតែ150-200សូមបញ្ជាក់ថារបរលក់ដូរតាមចិញ្ចើមផ្លូវដែលជាអាជីវកម្មខ្នាតតូចនេះមិនត្រឹមតែកំពុងតែបានផ្ដល់ប្រាក់ចំណេញជាច្រើនដល់ម្ចាស់របរនោះទេប៉ុន្តែវាក៏កំពុងតែបានជួយឲ្យមនុស្សប្រមាណជា30នាក់ផ្សេងទៀតទទួលបានប្រាក់កម្រៃជាប្រចាំខែពីរបរតាមចិញ្ចើមផ្លូវនេះផងដែរព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang RFE អរគុណសុនមេសាដែលបានរៀបចំបទយកការសម្រាប់យប់នេះ នីតិខ្ញុំនិយាយពីភាសាដោយឆៃហុកភេង Chronique bilingue Chai Hok Peng នៅក្នុងនីតិខ្ញុំនិយាយពីភាសានៅថ្ងៃនេះឆៃហុកភេងដែលជាចៅក្រមផ្នែកព្រហ្មទណ្ឌនៅប្រទេសបារាំងនឹងរៀបរាប់ប្រាប់លោកអ្នកអំពីប្រវត្តិខ្លះៗរបស់ខ្លួនទាក់ទងទៅនឹងភាសាបារាំងនិងភាសាកំណើតសូមអញ្ជើញស្ដាប់ដូចតទៅសូមស្វាគមន៍ចំពោះប្រិយមិត្តអ្នកស្ដាប់វិទ្យុ RFE ខ្ញុំឈ្មោះឆៃហុកភេងមានអាជីពនៅប្រទេសបារាំងជាចៅក្រមផ្នែកព្រហ្មទណ្ឌ Ma langue maternelle est la langue khmer. Les enseignements dispensés naguère au Cambodge durant ma jeunesse, depuis l'école primaire jusqu'au baccalauréat obtenu en 1970, ces enseignements se faisaient en français, hormis les matières littéraires et les cours de civilisation khmer. អាជីពរបស់ខ្ញុំសប្តាហ៍ដែលជាប្រធានតុលាការព្រហ្មទណ្ឌតម្រូវឲ្យចេះភាសាបារាំងស្ទាត់ជំនាញ ត្បិតឯនៅពេលធ្វើសវនកម្មកាត់ក្តីគេប្រើតែភាសាបារាំងពីព្រោះនេះជាតុលាការបារាំង Quand j'étais jeune, les professeurs khmer nous parlaient en français. Naturellement, je maîtrisais mieux le khmer que le français, parce que c'est ma langue maternelle. ជារៀងរាល់ថ្ងៃខ្ញុំតែងតែព្យាយាមនិយាយនិងសរសេរភាសាដើមរបស់ខ្ញុំដែលជាភាសាខ្មែរហើយខិតខំថែរក្សានូវចំណេះដឹងនេះ ឲ្យនៅរស់រវើកជានិច្ចដោយហេតុថាវាជាដួងព្រលឹងរបស់ខ្ញុំដែលខ្ញុំពុំអាចបោះបង់ចោលបានឡើយ Cependant, à partir de 1974, date de mon arrivée en France, je pratiquais plus le français que le khmer. Aujourd'hui, je peux vous affirmer, sans rougir, que je suis parfaitement bilingue. ការសិក្សាក្នុងវិស័យច្បាប់ដែលខ្ញុំបានរៀនបន្តនៅប្រទេសបារាំងដល់កម្រិតបណ្ឌិតច្បាប់ នៅឆ្នាំ 1980 ខ្ញុំបានជួបប្រទះនៅឧបសគ្គចម្បងជាច្រើនដោយហេតុថានៅក្នុងរយៈកាលនោះឯងខ្ញុំពុំបានទទួលដំណឹងអ្វីទាំងអស់អំពីសំណាក់ក្រុមញាតិគ្រួសារដែលគាត់កំពុងតែរស់នៅក្នុងភាពអន្តកានៃរបបប្រល័យពូជសាសន៍ខ្មែរក្រហម Toutefois, la grande difficulté chez nous les Khmers, dont les mots dans notre langue maternelle sont neutres, ne distinguant pas le féminin du masculin d'une part, et d'autre part les verbes en khmer, non ni subjonctif, ni passé, ni futur, je puis vous assurer que respecter la syntaxe est un casse-tête cambodgien. J'ose imaginer qu'il en est de même pour les Chinois. On peut accroître des Khmer Krahom banធ្វើមកលើប្រជាជនខ្មែរដូចគ្នាធ្វើឲ្យខ្ញុំអាម៉ាស់រហូតដល់ចង់បំភ្លេចភាសាខ្មែរចោល ប៉ុន្តែមានកំសួលចិត្តមួយហាមឃាត់មិនឲ្យខ្ញុំបំភ្លេចដើមកំណើតនិងភាសាកំណើតរបស់ខ្ញុំដោយដែលលោកស្រីនិងប្រិយមិត្តកំពុងស្ដាប់សំឡេងខ្ញុំនៅពេលនេះគឺកំពុងតែនិយាយភាសាខ្មែរពោលគឺខ្ញុំនៅជាខ្មែរដដែលឥតមានព្រួលប្រែអ្វីទាំងអស់ Comment ne pas s'attacher à la langue française après avoir pratiqué cette langue durant les études primaires puis secondaires et au-delà? Comment peut-on sous-estimer l'emprise de cette langue dans la société khmer dès lors que le français était la langue officielle dans les administrations cambodgiennes avant la période génocidaire Khmer Rouge? ក្នុងការសន្ទនាគ្នារវាងខ្មែរនិងខ្មែរ
ខ្ញុំសង្កេតឃើញគេតែងតែនិយមបញ្ចូលបន្ថែមពាក្យឬឃ្លាជាភាសាបារាំងនៅក្នុងប្រយោគដែលនិយាយជាខ្មែរធ្វើឲ្យអ្នកស្ដាប់ដែលពុំចេះភាសាបារាំងមានចម្ងល់ថាហេតុដូចម្តេចបានជាលោកនេះឬលោកស្រីនោះមានទម្លាប់យ៉ាងដូចនេះពិបាកយល់គំនិតពួកគាត់ទាំងអស់នោះណា En effet, durant la période noire du Cambodge de 1975 à 1979, les Cambodgiens sachant lire et écrire le français ont été systématiquement éliminés par les communistes khmer connus sous l'appellation Khmer Rouge. នៅពេលដែលខ្ញុំទស្សនាភាពយន្តដែលមានចំណងជើងថា Le Crépuscule ឬ Le Petit Prince ដែលជាស្នាព្រះហស្ថរបស់សម្ដេចតានរោត្តមសីហនុនៅឆ្នាំ 1968-69 ខ្ញុំមានអារម្មណ៍មិនល្អមួយនៅគ្រានោះឯងដោយបានឮពាក្យពេចន៍សន្ទនាក្នុងខ្សែភាពយន្តមានការលាយឡំភាសាខ្មែរនិងភាសាបារាំង Vers la fin des années 60, le chef de l'État Norodom Sihanouk avait institué la khmérisation dans les écoles, et ce à tous les niveaux, du primaire au secondaire. Ce fut une catastrophe nationale car la réforme n'était pas bien préparée. មួយអាទិត្យមុនថ្ងៃចេញដំណើរពីប្រទេសខ្មែរមកប្រទេសបារាំងគឺនៅចុងឆ្នាំ 1974 ខ្ញុំមានការបារម្ភជាខ្លាំងខ្លាចមិនអាចនិយាយឆ្លើយឆ្លងជាភាសាបារាំងជាមួយនឹងប្រជាជនបារាំងដែលហេតុថាភាសានេះខ្ញុំមិនមានឱកាសវឹកវែងនិយាយឲ្យបានដិត Si chaque langue possède la syntaxe et la subtilité qui lui sont propres, je pense qu'on n'honore pas assez ni le français ni le khmer à partir du moment qu'on mélange consciemment dans la même phrase les mots en khmer et en français. Cette façon de faire est en quelque sorte l'espéranto des paresseux qui ne font pas assez d'efforts de parler correctement et complètement une langue. នៅយប់ខ្លះមុនពេលចេញដំណើរមកប្រទេសបារាំងខ្ញុំយល់សប្តិថាកំពុងតែនិយាយឆ្លើយឆ្លងគ្នាជាភាសាបារាំងជាមួយនឹងប្រជាជនបារាំងភ្ញាក់ដឹងខ្លួនឡើងកាលណាទាំងព្រឹកព្រហៀមខ្ញុំក៏បានពិចារណាថាខ្ញុំកំពុងតែបង្កើតកង្វល់ដល់ខ្លួនដែលខ្ញុំពុំគួរក៏បីនឹងឲ្យកើតមានសោះ À titre d'illustration, prenons l'exemple d'un présentateur audiovisuel qui annonce ceci. Aujourd'hui, nous vous présentons en live la star du top 10 de la chanson française, Monsieur Machin Chouette, qui va vous chanter en cette occasion du Christmas Day, Petit Papa Noël. នៅឆ្នាំ 1974 ខ្ញុំជានិស្សិតដែលបានទទួលអាហារូបករណ៍អំពីរដ្ឋបារាំងមកបន្តវិជ្ជាថ្នាក់បណ្ឌិតច្បាប់ដោយចៃដន្យជើងយន្តហោះដែលខ្ញុំធ្វើដំណើរមកបានចុះចតនៅព្រះលាន Paris Charles de Gaulle ចំថ្ងៃអាទិត្យដែលជាថ្ងៃសម្រាកគ្មានបុគ្គលិកបារាំងណាម្នាក់មកជួបណែនាំខ្ញុំឲ្យស្គាល់របៀបជិះឡានក្រុងឬរថភ្លើងក្រោមដីដើម្បីសម្ដៅទៅទីកន្លែងស្នាក់នៅហើយខ្ញុំក៏គ្មានផែនទីក្រុងប៉ារីផងទៀត Aujourd'hui au Cambodge c'est l'anglais qui domine le français. Cependant, ne nous désespérons pas. Nous sommes encore 890 millions à parler français dans 75 États du globe. Toutefois, le cancer linguistique est sournois. Les métastases du cancer linguistique revêtent une forme mortelle du français en tant que langue et civilisation d'un pays, la France. ក្នុងរយៈ 6 ខែដំបូងនៅប្រទេសបារាំងខ្ញុំខិតខំប្រើភាសាបារាំងសាកសួរព័ត៌មានផ្សេងៗពីប្រជាជនបារាំងទាំងរដាក់រដប់គួរឲ្យចង់សើចពាក្យស្លោកខ្មែរយើងថាមាត់ជាផ្លូវប្រកបជាពុំខុសមែន En résumé, posséder une langue étrangère est un avantage dans la vie. Une langue étrangère vous ouvre l'horizon des connaissances allant de la